ក្រសួងសាធារណការនិងដឹកជញ្ជូនប្រ ap រះឧបករណ៍ថ្មីត្រួតពិនិត្យរោគមືរករលែងស្ទះលੂនៅសិមរាប ល <ider's> ោកសុនចន្ទធុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូននៅថ្ងៃទី13ខែកញ្ញាឆ្នាំ2022នេះបានដឹកនាំក្រុមការងារចុះពិនិត្យការបាក់ច្រាំងស្ទឹងសិមរៀបនិងពិនិត្យមើលលੂទឹកភ្លៀងនិងលੂទឹកស្អុយដើម្បីត្រៀមប្រើម៉ាស៊ីនទំនើបត្រួតពិនិត្យរោគមើលកន្លែងស្ទះនៅក្នុងលੂខណៈដែលលੂទាំងពីរប្រភេទនេះត្រូវបានម្ចាស់ភូមិជិតឋានខ្លះចាក់កាក់សម្លោចចិត្តខ្លាំងចូលក្នុងលੂនិងមានប្រជាពលរដ្ឋខ្លះលួចចោះខួងលੂដាក់ទុយោបង្ហូរចូលមកក្នុងទឹកស្ទឹង ក្នុងឱកាសជួបពិនិត្យច rang បាក់នៅស្ទឹងសៀមរាបនោះដែរលោកសុនច័ន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនមានប្រសាសន៍ថាម៉ាស៊ីនទ្រុបពិនិត្យការសំណល់ក៏ខ្វក់ក្នុងលូទំនាបនេះអាចបញ្ជាបានប្រវែង200ម៉ែត្រចោលក្នុងលូដែលលូទឹកភ្លៀងដាក់កងធំហើយលូទឹកក៏ខ្វក់ប្រាកកងតូចក្រោយពេលដាក់ម៉ាស៊ីនចូលក្នុងលូហើយម៉ាស៊ីននោះវាបានបញ្ជាការសំណល់នៅក្នុងលូព្រមទាំងមើលឃើញកាន់ឡៃអ្នកលូចោះលូផងដែរវាបានបញ្ជាឲ្យឃើញតាមរយៈនៅលើអេក្រង់ iPad ល <Sess> ោករដ្ឋមន្ត្រីបានបន្តថាឧបករណ៍ម៉ាស៊ីនទំនើបនេះមានប្រើលើកដំបូងនៅក្នុងប្រទេសកម្ពុជាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់ការពិនិត្យមើលក្នុងលូដែលបានចំនួនកម្លាំងមនុស្សចូលទៅក្នុងលូបានល្អប្រសើរជាមួយគ្នានោះដែរกระทรวงសាធារណៈដឹកជញ្ជូនក៏មានរថយន្តលៀងកាក់សំណោក្នុងលូបានយ៉ាងល្អដែលប្រើទយោបូមទឹកចេញពីក្នុងលូផងដែរលោកបានបន្ថែមថាលូទឹកដែលស្ទះបណ្ដាលមកពីម្ចាស់ភោជនីយដ្ឋានចាក់ខ្លាំងចូលលូនិងការខូងលូបណ្ដាលឲ្យបែកដែលប៉ះពាល់ដល់ចរន្តទឹកហូរ ជាមួយគ្នានោះដែរលោកទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានចូលពិនិត្យមើលច rang បាក់នៅស្ទឹងស៊ីមរៀបស្ថិតនៅចំណុចស្ពាននៀកក្នុងសង្កាត់ស្លកក្រាមក្រុងស៊ីមរៀបដើម្បីជួចជុលនៅកាលមុនឡងវិញផងដែរលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យចូលរួមថែរក្សាសុភនភាពគម្រោងផ្លូវ38ខ្សែដែលជាអំណោយដ៏ថ្លៃថ្លាពីសម្ដេចតាចុះហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ក្នុងនោះដែរលោកទេសរដ្ឋមន្ត្រីក៏បានដឹកនាំក្រមព្រតិភូក្រសួងចុះត្រួតពិនិត្យស្ថានភាពការបាក់ស្រុតចញ្ចាមផ្លូវនៅតាមមាត់ស្ទឹងដែលបានបាក់ស្រុតចោលទៅក្នុងស្ទឹងសៀមរាបម្ដងស្ពីននៀកដោយសារតែមានភ្លៀងធ្លាក់ជោកជាំក្នុងរយៈពេលប្រមាណថ្ងៃមុនមកនេះនោមម្ជុលលោកអ្នកដាយក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Revive Mix <imitation> 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបបំណ ការទទួលភ្ញៀវបូឌីសរមស្បែកសុស្អាតក្លិនក្រអូបនិងជឿជា